សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅមកដល់ហើយក្រោយផ្ទុះការរិះគន់ផ្ទួនពេកចំពោះរូបភាពមួយសន្លឹកនេះស្រាប់តែរដ្ឋមន្ត្រីក្រសួងវប្បធម៌ចេញមុខបកស្រាយថាចាតាគាត់បានបកស្រាយបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាខែព្រះវិហាររូបភាពប៉ុន្មានសន្លឹកដែលបានចែកចាយពេញបណ្ដាញសង្គម Facebook អះអាងថាប្រាសាទព្រះខ័នកំពុងរងការបំផ្លិចបំផ្លាញស្រាប់តែអ្នកនាំពាក្យក្រសួងវប្បធម៌លោកថៃនរៈសិទ្ធាផ្ដល់សម្ភារជាមួយភ្នាក់ងារប៉ុស្តិ៍ទូរទស្សន៍កម្ពុជាបានលើកឡើងថារូបភាពខូចខាតនៃប្រាសាទព្រះខ័ននេះគឺជារូបភាពចាស់ដែលកើតឡើងយូរណាស់មកហើយដែលអ្នកលេង Facebook ទៅយកមកបង្ហោះសារជាថ្មីនាំឲ្យមានការភាន់ច្រឡំហើយអញ្ញាធរយកចិត្តទុកដាក់បំផុតដើម្បីការពារសម្បត្តិវប្បធម៌មួយនេះគូបញ្ជាក់ឡើងវិញថាប្រវត្តិរបស់ប្រាសាទព្រះខ័នស្ថិតនៅតាមផ្លូវវងធំដោយចេញតាមផ្លូវទ្វារដីឆ្នាំងនៃអង្គរធំប្រាសាទមួយនេះត្រូវបានគេកសាងឡើងនៅសតវត្សរ៍ទី12ក្នុងឆ្នាំ1191ដោយព្រះបាទជ័យវរ្ម័នទី7ឧទ្ទិសដល់ព្រះវររាជបិតារបស់ព្រះអង្គតំបន់នេះមានទំហំ56ហិកតាតាមសិលាចារឹកថាប្រាសាទនេះសាងសង់នៅសមរភូមិចុងក្រោយដែលព្រះបាទជ័យវរ្ម័នទី7ដែលបានកម្ចាត់ពួកចាមប្រាសាទនេះមានកំពែង4ជាន់ឯណោះនៅកំពែងខាងក្រៅដែលបច្ចុប្បន្នរំព័ន្ធទៅដោយព្រៃគឺជាកន្លែងដែលព្រះសង្ឃនិងសិស្សស្នាក់នៅក្នុងប្រាសាទនេះនៅកំពែងជាន់ទី2គឺជាកន្លែងគោរពសាសនាប្រាសាទកណ្ដាលគឺជាកន្លែងព្រះពុទ្ធសាសនាឯភាគខាងជើងនិងខាងលិចគឺសម្រាប់ឧទ្ទិសដល់ព្រហ្មញ្ញសាសនាគឺព្រះនរាយណ៍ព្រះវិស្ណុខាងលិចនិងព្រះឥសូរព្រះសិវៈខាងជើងនៅផ្នែកខាងត្បូងគឺជាកន្លែងសម្រាប់គោរពបុព្វជនការបកស្រាយរបស់លោកថៃនរៈសិទ្ធាតើប្រិមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរដែលរូបភាពមួយសន្លឹកនោះបានបង្ហាញថារូបភាពអប្សរានៅលើប្រាសាទព្រះខ័នត្រូវបានបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរតែម្ដងគឺនៅសល់តែត្រឹមមួយកំណាត់ចុះក្រោមតែប៉ុណ្ណោះចា៎នៅពេលថ្មីៗនេះគឺមានការល្បីខ្លាំងមែនទែននៅក្នុងបណ្ដាញសង្គម Facebook ដោយរូបភាពប៉ុន្មានសន្លឹកបានបង្ហោះចូលដោយបង្ហាញអំពីប្រាសាទព្រះខ័ននៅក្នុងខេត្តព្រះវិហារត្រូវបានបំផ្លិចបំផ្លាញជាច្រើនកន្លែងតាមរយៈរូបភាពប៉ុន្មានសន្លឹកនេះយើងឃើញថារូបសំណាក់របស់ទេពអប្សរាដែលនៅជាប់នឹងជញ្ជាំងនៃប្រាសាទព្រះខ័នត្រូវបានបំផ្លិចបំផ្លាញស្ទើរតែទាំងស្រុងតែម្ដងក្រោយពីមានការល្បីខ្លាំងមានការសារតតគ្នាជាច្រើននៅក្នុងបណ្ដាញសង្គមនោះលោកថៃនរៈសិទ្ធាបានចេញមកបកស្រាយថារូបភាពទាំងអស់នោះគឺជារូបភាពចាស់នោះទេដែលរឿងនេះបានកើតឡើងយូរណាស់មកហើយហើយអ្នកលេងបណ្ដាញសង្គម Facebook ទើបតែយកមកបង្ហោះសារជាថ្មីនាំឲ្យមានការភាន់ច្រឡំលោកក៏បានបន្ថែមទៀតថាអញ្ញាធរគឺមានការយកចិត្តទុកដាក់ខ្លាំងមែនទែនដើម្បីការពារសម្បត្តិវប្បធម៌មួយនេះគឺមិនថាតែប្រាសាទណានោះទេគឺមានការថែរក្សាយ៉ាងខ្ជាប់ខ្ជួនតែម្ដងចាតើប្រិមិត្តវិញយល់យ៉ាងណាអំពីព័ត៌មាននេះចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2019នេះជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា